នេះព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2019អាយដាមឈឹមវិស្នាទីប្រឹក្សាក្រសួងធម្មការនិងសាសនាតំណាងអាយដាមហឹមឆែមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបាននាំយកស៊ីម៉ងចំនួន10តោនទៅប្រគេនវត្តសាមគ្គីមនីឧត្តមហៅវត្តព្រៃកន្ទួតស្ថិតក្នុងភូមិបោះកោឃុំតាឡូស្រុកតាឡូសែនជ័យដើម្បីចូលរួមកសាងវត្តក្នុងឱកាសនោះក៏មានការនិមន្តនិងអញ្ជើញចូលរួមពីប្រជាអធិការវត្តលោកមេឃុំមេភូមិលោកយាយលោកតាក្រុមការងារនិងប្រជាពលរដ្ឋមួយចំនួនទៀតអាយដាមឈឹមវាសនាមានប្រសាសន៍ថាដោយសារតែអាយដាមមានស្រុកកំណើតនិងធ្លាប់រៀននៅទីនេះតាំងពីតូចមកអាយដាមមិនអាចបំភ្លេចនៅអនុស្សាវរីយ៍ពីអតីតកាលបានឡើយដូច្នេះហើយទៅពេលនេះអាយដាមបានគៀងគររកសប្បុរសជនមកជួយកសាងវត្តសាមគ្គីមនីឧត្តមហៅវត្តព្រៃកន្ទួតនេះស៊ីម៉ង់ចំនួន10តោននេះក្នុងនោះមានការចូលរួមពីអាយដាមផ្ទាល់និងលោកជំទាវចំនួន5តោនលោកលៀងពេជ្រ2តោនលោកវុនខេមរ៉ានិងភរិយា1តោនលោកអ៊ុតច័ន្ទរិទ្ធ1តោនលោកដឹបច័ន្ទថុលនិងភរិយាចំនួន1តោនអាយដាមបានសន្យាថានឹងគៀងគរសប្បុរសជនរកស៊ីម៉ង់ដៃបន្តទៀតដើម្បីយកមកប្រគេនព្រះសង្ឃជាលើកទី2ក្នុងការចូលរួមកសាងវត្តសាមគ្គីមនីឧត្តមនេះអាយដាមបានដឹងដែរថាជារៀងរាល់ឆ្នាំអាយដាមនិងមិត្តភ័ក្ដិរួមការងារតែងតែនាំយកសម្ភារៈសិក្សាមកចែកជូនប្អូនប្អូនសិស្សានុសិស្សនៅសាលាបឋមសិក្សាវត្តលួងសង្កាត់ដលកសក្រុងពោធិ៍សាត់ដើម្បីចែករំលែកក្តីស្រឡាញ់និងចូលរួមកាត់បន្ថយការចំណាយរបស់មាតាបិតាសិស្សផងដែរក្នុងឱកាសនោះដែរអាយដាមនិងក្រុមការងារក៏បានប្រគេនស៊ីម៉ង់ចំនួន10តោនដល់វត្តសាមគ្គីមនីឧត្តមហៅវត្តព្រៃកន្ទួតសម្រាប់ទុកសាងសង់ព្រះវិហារបន្តទៀតបន្ទាប់មកលោកតាព្រៀបហ៊ីអាចារ្យវត្តសាមគ្គីមនីឧត្តមតំណាងព្រះចៅអធិការវត្តនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងភូមិបោះកោក៏បានថ្លែងអំណរគុណដល់អាយដាមឈឹមវាសនានិងសូមអំពាវនាវដល់សប្បុរសជនយ៉ាងដូចនេះថាសូមអរគុណណាបាទដល់អាយដាមឈឹមវាសនាទីប្រឹក្សាធម្មការក្រសួងធម្មការនិងសាសនាបាទនិងបុគ្គលិករបស់អាយដាមដែលបានអញ្ជើញមកនៅក្នុងថ្ងៃនេះដែលលោកមានសទ្ធាចិត្តខ្លះបាននាំមកស៊ីម៉ង់ចំនួន10តោនយកមកប្រគេនដល់ព្រះសង្ឃដែលគង់នៅក្នុងវត្តសាមគ្គីមនីឧត្តមហៅវត្តពេលកទួតដើម្បីនឹងសង់សាងសង់ព្រះវិហារថ្មីបាទដែលទើបសាងសង់ថ្មីបាទអញ្ចឹងសូមអរប្រគុណនិងអរគុណដល់អាយដាមណាស់បាទអញ្ចឹងសូមអាជីពពិសេសទៅទៀតនឹងសូមគោរពបាទនិងអំពាវនាវបាទដល់អស់លោកបាទអាយដាមលោកជំទាវសប្បុរសជនដែលនៅក្នុងប្រទេសនិងក្រៅប្រទេសបាទសូមលោកជួយទៅណាបាទសូមលោកជួយវត្តខ្ញុំបាទផងទៀតបាទដោយមានការខ្វះខាតទៅតែសាងសង់ព្រះវិហារថ្មីឥឡូវនេះចាក់គ្រឹះហើយខាងក្រោមហើយនៅខ្វះសសរខ្វះឥដ្ឋខ្វះស៊ីម៉ង់ខ្វះដែកបាទបន្តសសរឡើងទៅលើទៀតអញ្ចឹងខ្ញុំសូមពាវនាវដល់អាយដាមលោកជំទាវអស់លោកព្រមទាំងសប្បុរសជនដែលនៅក្នុងប្រទេសនិងក្រៅប្រទេសសូមលោកជួយទៅតាមកម្លាំងសទ្ធាជាដែកជាស៊ីម៉ង់ជាឥដ្ឋបាទទៅតាមកម្លាំងសទ្ធាជ្រះថ្លារបស់អស់លោកគេណាបាទអញ្ចឹងខ្ញុំបាទនឹងសូមថ្លែងអំណរអរប្រគុណម្ដងទៀតទៀតបាទចំពោះអាយដាមបាទឈឹមវាសនាដែលជាទីប្រឹក្សាក្រសួងធម្មការនិងសាសនាបាទលោកបាទសូមប្រសិទ្ធិពរជ័យបាទដល់អស់លោកអាយដាមបាទសូមគុណបុណ្យបរិត្តណត្រ័យទាំង3សូមលោកយាងមកគង់នៅក្នុងទីនេះដើម្បីជួយបីបាច់ថែរក្សាការពាររៀបរៀងគ្រប់ស្កាត់បំបត្តិទៅនៅសត្រូវមនុស្សអមនុស្សខ្មោចព្រាយបិសាចកុំឲ្យមកអួតប្រគួតប្រឡងប៉ុនប៉ងប្រាថ្នាប្រហារបានដល់អាយដាម
ព្រមទាំងអស់លោកជាបុគ្គលិកជាម្ចាស់ដើមទានទាំងអស់គ្នាសូមឲ្យលោកបានរួចចាក់ទុកទោសគ្រោះថ្នាក់ឧបសគ្គគ្រប់យ៉ាងដោយអានុភាពនៃកុសលផលបុណ្យដែលកើតមានឡើងនៅក្នុងពេលនេះសូមលោកយើងជួយប្រទានស័កបំពាក់យុះឲ្យមានគេមានឈ្មោះទោះបីជាឯកឧត្តមអញ្ជើញទៅទីកន្លែងណាទីចិត្តទីឆ្ងាយក៏សូមឲ្យមានអានុភាពព្រៀបលឹះសត្រូវទាំងគង់នឹងសូមឲ្យមានវិជ្ជាប្រិយភាពព្រៀបដូចផ្ការីស្គុះស្គាយនិងសូមឲ្យលោកបានប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនសុខតាំងពីបច្ចុប្បន្នរហូតព្រះលោកកំបីគ្រៀងគ្រៀងឡើយបាទសូមអរគុណអរគុណណា